បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះយើងជួបគ្នាទៀតហើយណាបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបានបងប្អូនបានរៀបចំនៅការធ្វើតម្រុយឆ្នោតដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងសម្រាប់ថ្ងៃទី19នេះបាទអញ្ចឹងការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី19ហ្នឹងគឺបងប្អូនធ្វើបាទរៀបចំឲ្យបងប្អូនហ្នឹងរួចរាល់ហើយបាទអញ្ចឹងទេបងប្អូនសម្រាប់បងប្អូនអ្នកដែលគាត់ចូលមើលថ្មីណាបងប្អូនបាទអញ្ចឹងគាត់ជួយ Subscribe Channel អ្នកមួយផងណាបាទអ្នកដែលគាត់ Subscribe ហើយបាទជួយចុច Like ដើម្បីជាការលើកទឹកចិត្តព្រោះថាតម្រុយដែលបងប្អូនធ្វើហ្នឹងគឺ free ដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅលេងផ្សងសំណាងទេបាទអញ្ចឹងសម្រាប់ថ្ងៃនេះណាបងប្អូនសម្រាប់ថ្ងៃនេះបាទគឺបងប្អូនមានតម្រុយល្អៗដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនយកទៅផ្សងសំណាងបន្តទៀតចឹងបងប្អូនមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលកាលពីម្សិលមិញដែលបងប្អូនបានឲ្យនឹងលទ្ធផលដែលឆ្នោតចេញនៅកាលពីម្សិលមិញផងដែរបាទចឹងបងប្អូនសម្រាប់លទ្ធផលបាទកាលពីម្សិលមិញនិងតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទចឹងបងប្អូនសូមនិយាយម៉ោង 4:30 នាទីបន្តិចណាបាទសម្រាប់ម៉ោង 4:30 នាទីគឺយើងអត់បានចូលទេបាទសម្រាប់ម៉ោង 4:30 នាទីបាទអញ្ចឹងក៏សូមអធិស្ឋានដល់បងប្អូនអ្នកដែលគាត់មើលនៅក្នុង YouTube បាទសម្រាប់សមាជិកបាទបងប្អូននិយាយសម្រាប់សមាជិកបន្តិចណាម៉ោង 4:30 នាទីគឺគាត់បានចូល71ណាបងប្អូនណាបាទ71ប៉ុន្តែចូលរងទេណាបងប្អូនសម្រាប់លេខ71នេះបាទគឺយើងបានចូលរងទេបាទអញ្ចឹងក៏រៀងបាទគួរសមដែរសម្រាប់ម៉ោង 4:30 នាទីបាទសម្រាប់សមាជិកបាទអញ្ចឹងទេសម្រាប់ម៉ោង 6បាទយើងបានលទ្ធផលល្អមែនទែនបាទសម្រាប់ម៉ោង 6គឺយើងបានចូលបាទចូល0ណាបងប្អូនណាបាទចូល0បាទអូខ្ទង់0បាទ2ប៉ុសបាទសម្រាប់0បាទគឺបាទ04និង0បាទ00បាទអញ្ចឹងចេញប៉ុស B ផងនិងប៉ុស D ផងណាបាទអញ្ចឹងយើងអូសបានចូល2ប៉ុសណាអូសខ្ទង់បាទអញ្ចឹងសម្រាប់06បាទបងប្អូនគឺសមាជិកបងប្អូនគឺបងប្អូនឲ្យ06បាទម៉ោង 6:30 នាទីហ្នឹងគឺវាចេញ60កត់ណាបងប្អូនណាបាទចេញ60កត់អញ្ចឹងទេសមាជិកបងប្អូនគឺផ្ទុះណាយកមិញបងប្អូនបាទបងប្អូនឲ្យអូ0ផងបាទនឹងឲ្យ06បាទអញ្ចឹងគាត់យកតលេងគឺមានត្រឡប់ផងណាបងប្អូនបាទគឺត្រឡប់បាទ06គឺទៅជា60កត់បាទអញ្ចឹងយើងបានចូលទាំងអូខ្ទង់បានចូលទាំងលេខបាទលេខត្រឡប់បាទអញ្ចឹងយើងបាន2ប៉ុសណាបងប្អូនណាបាទហើយសម្រាប់អូខ្ទង់60គឺយើងបានចូលបាទចូលប៉ុស C ណាបងប្អូនបាទអញ្ចឹងវាបានល្អមែនទែនសម្រាប់ម៉ោង 6:30 នាទីបាទចូលសុទ្ធតែប៉ុសល្អណាបងប្អូនណាបាទម៉ោង 6អញ្ចឹងយើងបានផ្ទុះម៉ោង 6វិញបាទសងសឹកម៉ោង 6បាទអញ្ចឹងនិយាយសរុបទៅគឺយើងបានទាំងថ្ងៃបានទាំងយប់តែគ្រាន់ថាពេលថ្ងៃយើងបានតិចតួចបាទប៉ុន្តែពេលយប់គឺយើងបានច្រើនណាបងប្អូនណាបាទចំពោះសមាជិកហើយដោយបងប្អូនបានបញ្ជាក់អញ្ចឹងអ្នកដែលគាត់ចង់បានបាទលេខល្អដើម្បីយកតលេងគាត់អាចបាទចូលជាសមាជិកបងប្អូនបានបាទបងប្អូននឹងរៀបចំលេខចែកជូនបងប្អូនបាទយកទៅផ្សងសំណាងបាទដើម្បីឲ្យបាទបងប្អូនហ្នឹងគឺបានត្រូវជាប្រចាំថ្ងៃបាទហើយសម្រាប់តម្រុយដែលបងប្អូនឲ្យហ្នឹងគឺបងប្អូនចម្រាញ់តែលេខល្អបាទភាគរយខ្ពស់ឲ្យបងប្អូនអ្នកដែលគាត់ចូលលេងបងសេវាទេណាបងប្អូនណាបាទចឹងទេសម្រាប់បងប្អូនណាដែលគាត់ចង់ចូលសមាជិកគឺអាចតាក់ទងមកតាមរយៈ Facebook ដែលបងប្អូនបានដាក់នៅលើអេក្រង់នេះបាទអញ្ចឹងបងប្អូនគ្រាន់តែវាយពាក្យថាបាទតម្រុយឆ្នោតបាទដកឃ្លាមកបាទអូអធិស្ឋានបងប្អូនអធិស្ឋានណាបាទបងប្អូនគ្រាន់តែវាយពាក្យថាឆ្នោតបាទឆ្នោតយួនយើងដកឃ្លាមកថ្ងៃនេះណាបងប្អូនបាទបងប្អូនអាចមកគឺបងប្អូនចាំទទួលបងប្អូនតាក់ទងតាមរយៈលេខទូរស័ព្ទក៏បានដែរប៉ុន្តែភាគច្រើនគឺបងប្អូនបាទយកតាមឆាតវិញគឺងាយស្រួលជាងណាបងប្អូនណាបងប្អូនគ្រាន់តែអាច Facebook មកយើងអាចលេងតាមឆាតបាទងាយស្រួលជាងបាទអញ្ចឹងសម្រាប់តម្រុយបាទដែលបងប្អូនឲ្យកាលពីម្សិលមិញនិងលទ្ធផលគឺផ្ទៀងផ្ទាត់មកគឺបានលទ្ធផលប៉ុណ្ណឹងណាបងប្អូនបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី19ទាំងអស់គ្នាបាទ
បាទបងប្អូនសម្រាប់តម្រុយបាទចំណោទបងប្អូនសម្រាប់ថ្ងៃទី19បាទខែ11បាទឆ្នាំ2021នេះគឺបងប្អូនមានឲ្យបងប្អូននឹងយកទៅលេងបាទចំនួន4គ្រាប់ជាប្រចាំថ្ងៃដើម្បីឲ្យបងប្អូនយកទៅផ្សងសំណាងបាទចឹងទេសម្រាប់តម្រុយបងប្អូនគឺបងប្អូនឲ្យលេងបាទរយៈ2វេនហ្នឹងបងប្អូនណារយៈពេល2វេនបាទគឺមានម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទអញ្ចឹងបងប្អូនអាចគាត់ຕົកបានណាសម្រាប់ថ្ងៃនេះបាទបងប្អូនគិតថាល្អបាទសម្រាប់ថ្ងៃនេះគឺភាគរយខ្ពស់បាទចឹងទេបងប្អូនណាដែលគាត់ចង់បានលេខល្អៗបន្ថែមទៀតអ្នកដែលគាត់ចង់ចូលសមាជិកគាត់អាចឆាតចូល Facebook បងប្អូនដើម្បីយកលេខល្អៗយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃនេះបងប្អូនសូមហៅជូនតែម្ដងបាទគឺមាន37បាទ26 43និង56បាទចំនួន4គ្រាប់នេះបាទហើយសម្រាប់លេខអូខ្ទង់បាទសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់30បាទអូខ្ទង់50បាទពីរគ្រាប់ណាបងប្អូនណាបងប្អូនឆ្លាញ់អូខ្ទង់ណាបងប្អូនអាចយកទៅអូបានបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន375បាទនិង561បាទអញ្ចឹងបងប្អូនគុណត្រឡប់ផងណាសម្រាប់លេខ3ខ្ទង់ហើយការពីម្សិលមិញសម្រាប់លេខ3ខ្ទង់គឺយើងបាទស៊ីមួយលេខណាសម្រាប់លេខ3ខ្ទង់បាទអញ្ចឹងតម្រុយចំណោទបងប្អូនភាគច្រើនបងប្អូនគាត់សម្គាល់ទៅលើតលេខ2ខ្ទង់ទេណាបងប្អូនណាបាទលឿ2ខ្ទង់គឺភាគរយខ្ពស់បាទសម្រាប់លេខ3ខ្ទង់គឺយើងបាទសង្ឃឹមតិចជាងលេខ2ខ្ទង់ណាបងប្អូនព្រោះថាលេខ3ខ្ទង់យើងមិនងាយបានចូលចំទេបាទអញ្ចឹងក៏សូមចិត្តពុកម៉ែបងប្អូនកន្លែងនឹងផងបាទសូមអធិស្ឋានទុកជាមុនបាទអញ្ចឹងបងប្អូនសម្រាប់តម្រុយបងប្អូនសម្រាប់ថ្ងៃហ្នឹងគឺមានប៉ុណ្ណេះណាបងប្អូនណាបាទអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនបាទហេងបន្តទៀតសម្រាប់ថ្ងៃនេះបាទអញ្ចឹងក៏អរគុណច្រើនយើងជួបគ្នានៅថ្ងៃស្អែក